Bên đây sân công bên này dùng kem phim phim thua ở phía phá tu tiếng bị phục lộ. អ្នកប្រើប្រាស់បណ្ដាញសង្គមទូទាំងពិភពលោកមានការភ័យផ្អើលយ៉ាងខ្លាំងនៅពេលដែលបណ្ដាញសង្គមពេញនិយមលំដាប់ពិភពលោកមិនដំណើរការដូចជា Facebook, Instagram និង Threads វាបានធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមទាំងនេះរាប់លាននាក់នៅទូទាំងពិភពលោករួមទាំងប្រទេសកម្ពុជាយើងផងដែរមិនអាចលុកអ៊ីនចូលប្រើប្រាស់គណនីរបស់ខ្លួនបានអស់រយៈពេលជាង 1 ម៉ោង បណ្ដាញសង្គមរបស់ក្រុមហ៊ុន Meta រួមមាន Facebook, Instagram និង Twitter បានផ្អាកដំណើរការភ្លាមៗកាលពីយប់ថ្ងៃទី 5 ខែមីនាឆ្នាំ 2024 មកនៅប្រទេសកម្ពុជា ក្នុងនោះអ្នកប្រើប្រាស់ Facebook គឺពុំអាច login ចូលគណនីរបស់ខ្លួនបានទេ ខណៈអ្នកប្រើប្រាស់ Instagram ក៏ពុំអាចប្រើប្រាស់បានដូចគ្នាដែរ ក្រោយពីបណ្ដាញសង្គមទាំងនេះគាំងអស់រយៈពេលជាង 1 ម៉ោង បណ្ដាញសង្គម Facebook និង Instagram ក៏ត្រឡប់មកដំណើរការឡើងវិញជាធម្មតា ក្រុមហ៊ុនមេតាបានលើកឡើងថាក្រុមហ៊ុនបានជ្រាបអំពីបញ្ហាដែលធ្វើឲ្យប៉ះពាល់ដល់ការ login ចូលប្រើប្រាស់ Facebook ហើយក្រុមការងារជំនាញកំពុងតែព្យាយាមដោះស្រាយបញ្ហានេះឲ្យបានឆាប់រហ័សបំផុតក្រុមហ៊ុនមេតាបន្តថាវាគឺជាកំហុសបច្ចេកទេសប៉ុន្តែក្រុមហ៊ុនពុំបានបញ្ជាក់ឲ្យបានច្បាស់ថាការកេងបណ្ដាញសង្គមកើតឡើងដោយសារបញ្ហាអ្វីឲ្យពិតប្រាកដនោះទេ Down TikTok គឺជាគេហទំព័រសម្រាប់ត្រួតពិនិត្យបញ្ហារអាក់រអួលរបស់បណ្ដាញសង្គម ក៏បានរាយការណ៍ថាកម្មវិធីផ្សេងទៀតដូចជា YouTube, TikTok និង Gmail ក៏បានកៀងដូចគ្នាដែរ RiNetBlock ក៏បានបញ្ជាក់ថាបញ្ហាបណ្ដាញសង្គមកៀងក៏បានធ្វើឲ្យប៉ះពាល់ដល់អ្នកប្រើប្រាស់រាប់លាននាក់នៅទូទាំងពិភពលោកព្រមៗគ្នា ចំណែកសារព័ត៌មានបរទេសដែលបានផ្សព្វផ្សាយដោយយោងទៅតាមការលើកឡើងរបស់អ្នកជំនាញថាបញ្ហានេះក៏អាចបណ្ដាលមកពីបណ្ដាញសង្គមរបស់ក្រុមហ៊ុនមេតាត្រូវបានគេលួចវាយប្រហារកថាបានក្រោយការហេតុការណ៍បណ្ដាញសង្គមកាំងលើនេះក៏បានធ្វើឲ្យតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុនមេតាធ្លាក់ចុះ 1.5% ផងដែរ